ជំរាបសួរអ្នកទាំងអស់គ្នាតើអ្នកទាំងអស់គ្នាកំពុងតែស្វែងរក Smart Watch ដែលមានមុខងារច្រើនរូបរាងស្អាតអាចប្រើប្រាស់អក្សរខ្មែរបាននិងតម្លៃសមរម្យមែនទេថ្ងៃនេះខ្ញុំមានអ្វីពិសេសសម្រាប់អ្នកទាំងអស់គ្នាអានេះគឺជានាឡិកាដៃ Blaze Starter 4 មើលតែរូបរាងរបស់វាក៏ដឹងថាវាជាប្រភេទនាឡិកាដៃ Premier មានរចនាបថទាន់សម័យស័ក្តិសមទាំងពាក់ធ្វើការដំណើរកម្សាន្តឬក៏លំហាត់ប្រាណផងដែរអេក្រង់នាឡិកាគឺជាប្រភេទ AMOLED ដែលវាផ្ដល់ពន្លឺភ្លឺដិតល្អបើទោះបីជាយើងស្ថិតនៅក្រោមពន្លឺថ្ងៃក៏វាមិនចាញ់ថ្ងៃដែរបើទាក់ទងជាមួយនឹងមុខងារសុខភាពនៅក្នុងនាឡិកាដៃ Starter 4នេះវាមានដូចជាវាស់អុកស៊ីសែនក្នុងឈាមវាស់ចង្វាក់បេះដូងតាមដានដំណេករាប់ជំហានហើយអ្វីដែលពិសេសនៅក្នុងនាឡិកាដៃ Starter 4នេះគឺវាមានមុខងារតាមដានភាព stress នៅក្នុងខ្លួនរបស់យើងក្រៅពីនេះគឺវាមានមុខងារកីឡារហូតដល់ទៅ170ប្រភេទជាងនៅក្នុងនាឡិកាដៃ Starter 4នេះដែរមិនត្រឹមតែប៉ុណ្ណោះសម្រាប់នាឡិកាដៃ Starter 4នេះយើងក៏អាចធ្វើការ call ចេញចូលបានហើយអាចនិយាយនៅលើនាឡិកាដោយផ្ទាល់និងក្រៅពីហ្នឹងវាក៏មានមុខងារផ្សេងៗដូចជាមុខងារផ្ដល់សារដំណឹងនៅលើនាឡិកាដៃនេះផងដែរសម្រាប់ Starter 4នេះវាបំពាក់មកជាមួយនឹងប្រព័ន្ធការពារជំរាបទឹក 5RTM ហើយមានថាមពលថ្មខ្លាំងប្រើបានច្រើនថ្ងៃចាប់ពី7ទៅ10ថ្ងៃដោយវាមិនចាំបាច់បារម្ភទាក់ទងជាមួយនឹងការសាកថ្មជាញឹកញាប់នោះឡើយបើអ្នកចង់បាននាឡិកាដៃឆ្លាតវៃដែលមានការ design ស្អាតប្រើប្រាស់អក្សរខ្មែរបានមានមុខងារពេញលេញនិងមានតម្លៃសមរម្យ Starter 4គឺជាជម្រើសដែលលោកអ្នកមិនគួរមើលរំលង។